ាដាក់គឺដំណើរទៅធម្មតានៃខ្យល់ដំណើរធម្មតានៃខ្យល់បុព្វការៈគឺការអាការផ្លែកផ្លែករបស់ខ្យល់នៅក្នុងការអប់រំចម្រើននៅអាណាបានសេត្រូវចងចាំចំណុចសំខាន់សំខាន់នៅត្រង់ណាត្រូវរៀបចំភ្នែនយើងអង្គុយពុតភ្នែនពេនប្របាទជើងស្ដាំត្រួនឬជើងឆ្វេងសង្កេតតម្រង់កាយអោនមុខបន្តិចប្រមូលចិត្តដាក់ក្នុងទ្រូងបញ្ជូនខ្យល់ឡើងចុះឡើងចុះពេលដឹងតែខ្យល់ឡើងនិងចុះនៅក្នុងទ្រូងក្នុងសិតឡើងមកសតិយើងដឹងទ្រូងខ្យល់ចុះទៅសតិយើងដឹងសិតប្រវែងនឹងឯងទ្រូងសិតទ្រូងសិតតបរងដែលខ្យល់ឡើងខ្យល់ចុះនឹងជាដំណើររបស់ខ្យល់ហៅអាការៈដែលយើងប្រំទៅប៉ុណ្ណឹងហើយបើសិនជាឃើញទៅទៀតផ្លែកផ្លែកក្បាលល្មោះក្តៅណែនទ្រូងសោកក្នុងពង្គកចាក់ក្បាលចាក់ពោះចាក់ចង្កេះឡើងចឹងយើងត្រូវយល់ថាมันមានជនណាមកចាក់យើងទេមានជនណាមកចាក់យើងទេមានភូត3សាច់8អសុរកាយណាមកចាក់យើងទេដំណើរខ្យល់ទាំងអស់ហៅវិបការៈអាការៈផ្លែកផ្លែកព្រះដ៏មានសភាពត្រង់បានត្រាស់បណ្ដែងថាខ្យល់មានសភាពដូចជាមុខលំពេងមកខួងក្បាលខ្យល់ខួងក្បាលមកយើងយកដៃស្វាមកខួងក្បាលនោះទេចាក់ចំពោះឈុតយកទាំងខ្លួនទៅទៀតសភាពដូចជាមុខលំពេកកាត់ពៀនឆៅដូចជាគេយកដើរទៅកាត់ពៀនគូរស់ហើយមានសភាពក្តៅកើតឡើងក្តៅដូចជានៅក្នុងឡក្តៅណាស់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 ក្តៅសឹងឆេះឡើងកាហាយពន្លឺសោតទេមានសភាពដូចគេចងព្រាត់ដូចយកខ្សែមកចងក្បាលចងតែបាញ់រឹតយកមកក្បាលនឹងរឹតយកមកសំប៉ែទៅឡើងទៅបាញ់ក្បាលនឹងនឹងសិតតែជាវិបការៈទាំងអស់របស់ចោលមានសភាពច្រើនណាស់តាប់តនឹងឡើងមកដល់ផ្សាយពេញកាយទៅធ្វើឲ្យរាងកាយយើងល្មោះរាងកាយយើងល្មោះតែមិនមែនល្មោះធម្មតាទេ
គឺខ្យល់នេះវាសកិតនោះតោទេមើលទៅហាក់ដូចជាមានស្អីវាលើខ្លួនយើងមិនបានគិតយើងសន្និដ្ឋានថាខ្ទួយស្អែកពោះណាស្អែកពោះនឹងវាមកវាមើលទៅយើងវែងវែងវែងប៉ុនដល់ខ្យល់ទេចោលដែលរត់ឡើងពូនឡើងជាខ្សែជាខ្សែហើយពេលហ្នឹងបើសិនជាយើងចាញ់បោកអត់បានធរទេនឹកថាពោះយើងខ្លាចពោះយើងនឹកថាស្អែកយើងខ្លាចស្អែកល្វើងល្វើងអញ្ចឹងខ្ញុំកាឡើងពីតកេះពីគូតមកកាត់តកេះតកេះមកក្នុងព្រៃឡើងមកលើក្បាលសសៀសសៀឲ្យចូលច្មោះចូលភ្នែកឡើយចូលទៅជាឡើយតាមការពិតមានអីសោះសត្វតែជាវបការៈដូចតោះណែតំណយើងសិក្សាអ្នកអ្នកចម្រើនណាបានទេត្រូវសិក្សាឲ្យស្គាល់ទៅកុំឲ្យចាញ់បោកធម្មជាតិណាបើសិនជាយើងថាអញ្ចឹងស្មានថាសត្វលើកដៃឡើងអេសបាច់ដាច់ដង្ហើមទាំងចូលបាត់ធ្លាក់ខ្សាអស់លីណែដល់តែពេលយើងយកដៃអេសចិត្តយើងបែកទាំងពីដង្ហើមទាំងចូលកាយញ៉ាំងកាយវិញ្ញាណឲ្យកម្រើទៅហើយឡើងមកអេសដល់អេសទៅខ្យល់នឹងវាធ្លាក់អស់ទៅវិញទៅវាទៅជាធម្មតាអញ្ចឹងទៅបាត់អស់លីងកោនទៅទីណែអានឹងកំដវល់វិញនេះចោតណាអញ្ចឹងចំណាំហ្មងណាចំណាំថាពេលដែលយើងចម្រើនទៅអវ័យអវ័យដែលវានាំឲ្យផ្លែចាប់វិចំសន្តិបាតទៀតវាផ្លែគឺយើងអត់ដវល់ទេយើងថាអានឹងសេចក្តីប្រែខ្លួននៃចោតបាច់ដវល់គាត់ចិត្តតែពីដង្ហើមចូលដង្ហើមតែងក្នុងទ្រុងក្នុងពោះតាមយ៉ាងខ្វល់នឹងការដឹងអត់ខ្វល់នឹងការលឺអត់ខ្វល់នឹងការដឹងអ្វីដែលមកប៉ះពាល់នឹងកាយអត់ខ្វល់នឹងការដឹងមិនវល់យើងបានធ្វើទុកក្នុងចិត្តរួចហើយថាការដែលអាត្មាអញមិនបានចម្រើននឹងមានបានអីអត់អត់មានសភាពអីផ្សេងសោះដល់ពេលចម្រើនទៅដល់ផ្សេងណាបើអញ្ចឹងវារឿងដែលយើងត្រូវខ្វល់បើសិនជាយើងខ្វល់យើងបាត់ខ្វល់យើងកុំខ្វល់ខ្វល់នឹងការឃើញខ្វល់នឹងការឮខ្វល់នឹងការឃើញយ៉ាងម៉េចបើຕົកជាកោនិមិត្តស្អីព្រៀនមកឃើញទៅមានរូបមានរាងមានសម្ផាសដូចជានេះដូចជានោះកុំខ្វល់ព្រោះថានៅពេលណាខ្យល់ឡើងមកដល់លើក្បាលអញ្ចឹងហើយចិត្តចេញមកហើយយើងនឹកអីមួយសម័យទៅលើអ្វីមួយក៏នឹងកើតរូបនឹងមកហើយនឹងគេហៅថាចាញ់និមិត្តខ្លួនឯងនេះនិមិត្តខ្លួនឯងនឹងកើតពីចិត្តនឹកគិតពេលខ្យល់ឡើងមកដល់លើចង្ការកើតពលឺហើយយើងឃើញសិនឃើញនៅបាយអញ្ចឹងយើងនឹកគិតថាស្មានជានេះស្មានជានោះត្រាប់តែចេញរូបនឹងមកហើយខ្លាចរូបនឹងមកណាបានន័យថានិមិត្តខ្លួនឯងបង្កើតហើយខ្លាចនិមិត្តខ្លួនឯងនិមិត្តខ្លួនឯងស
ាញ់បោកវិតតៈខ្លួនឯងការសម្មើសម័យរបស់ចិត្តវាអាចកើតទៅជារូបភាពរបស់ចិត្តការស្មានរបស់ចិត្តវាអាចកើតទៅជារូបភាពរបស់ចិត្តដូចជាតាមការស្មានការសម័យឧទាហរណ៍ថាចំណុចរបស់ចិត្តចាក់ឈុយមានអនាមចៈសម័យថាមានចៈបានដល់ពេលនឹកទៅវាឃើញរូបនឹងមករូបកើតអំពីកំណត់ហើយខ្លាយរូបឲ្យកើតអំពីកំណត់ខ្លួនឯងអញ្ចឹងបានន័យថាកុំឲ្យខ្វល់កុំឲ្យខ្វល់នឹងការឃើញកុំឲ្យខ្វល់នឹងការតាមដានចង់ស្អីចង់ទៅលែងរវល់ហ្មងខ្វល់នឹងការលើខ្វល់នឹងការលើនេះទីជាជួនកាលចម្រើនទៅស្រាប់តែលើសូវសំឡេងណានេះប្រាប់ណោះប្រាប់កុំខ្វល់នឹងការលើព្រោះសម្លេងនោះកើតពីចិត្តនិកចិត្តទេវិតកៈនិងវិចារៈជាតួសម្លេងនេះវាបង្កើតមកឬសូងងោងវិតកៈនិងវិចារៈការស្រមៃក្នុងចិត្តខ្លួនឯងក៏លាន់ឬសូសម្លេងទាំងមកកុំខ្វល់នឹងការលើហើយដល់តែយើងមិនបានចិត្តយើងថាអូមានគេប្រាប់មានគេប្រាប់មានគេហៅមានគេនិយាយប៉ុន្តែសម្លេងកើតអំពីកំណត់ដែលខ្លួនស្ទាត់សន្សំរួចហើយខ្វល់មិនការលើកាលណាយើងខ្វល់ដាច់ឈរណាខ្វល់ខ្លួនឯងដាច់ខ្វល់អប់រំចិត្តដាច់ខ្វល់ការចម្រើនខាងក្នុងខ្វល់មិនការដឹងណាកុំខ្វល់នឹងការដឹងបីក្លិនមកប៉ះចមុះទុកជាប្រអប់ទុកជាស្អីកុំខ្វល់ជួនកាលខ្មោចខ្លួនឯងតែយើងមិនបានគិតទៅជាខ្មោចព្រែទៅវិញណែការដែលចម្រើននេះដរដង្ហើមចូលទៅគឺខ្យល់ល្អចូលទៅដល់ដរហើមចេញមកនាំសំអុយចេញមកក្រៅដល់នាំសំអុយចេញមកក្រៅមកប៉ះក្លិនឆៅដូចជាគម្រប់យើងថាប្រហែលជាខ្មោចស្អុយហើយតាមមើលទៅប៉ុន្តែស្អុយក្នុងខ្លួនយើងវាចេញទៅណាវាចេញទៅអញ្ចឹងកុំខ្វល់នឹងក្លិនជួនកាលចម្រើនចម្រើនមកក្លិនចេញមកក្អូបបើយើងមិនបានចិត្តយើងស្មានប្រហែលជាទេផ្ដាមកហើយបានឲ្យក្លិនអញ្ចឹងណាម្ល៉េះហើយយើងត្រូវដាច់ដង្ហើមចេញចូលទាំងអស់រវល់តែខ្វល់នឹងចមុះអញ្ចឹងបានកុំខ្វល់នឹងការដឹងកុំខ្វល់នឹងការឃើញកុំខ្វល់នឹងការឮកុំខ្វល់នឹងការដឹងអ្វីនៅប៉ះកាយបើសិនជាយើងដឹងណាបើសិនជាយើងដឹងយើងថាកាយយើងមានស្អីរុំហើយមានស្អីសកាត់ហើយមានស្អីចាក់ហើយណាមានស្អីចាក់ហើយមានស្អីសកាត់ហើយមានស្អីវាហើយមានខែមានវាមានខ្ទួយណាអត់ទេចោលទាំងអស់បើយើងនៅវល់តែតាមតែរឿងហ្នឹងវាអត់តែបានព័រយើង
យកដៃស្គៀបទៅទៅទេកុំឲ្យមានអីខ្វល់នឹងការដឹងហើយមកប៉ះទប់នឹងកាយកុំខ្វល់នឹងការឃើញកុំខ្វល់នឹងការឮកុំខ្វល់នឹងការដឹងតាមចំណោះកុំខ្វល់នឹងការដឹងតាមកាយដែលមកប៉ះកុំខ្វល់នឹងរឿងដែលកើតតាមផ្លូវចាស់មិត្តទាំងអស់ដែលកើតឡើងគំនិតអតីតគំនិតអនាគតវាផុសឡើងគំនិតអតីតរឿងដែលយើងធ្លាប់គិតកោតស្ដីប្រពន្ធលបរកស៊ីការចិញ្ចឹមជីវិតអំពើល្អអំពើអាក្រក់ຕົកຕົករឿងអតីតទាំងអស់គឺយ៉ាងដូចស្អើវាផុសមកវាផុសមកវាបង្កើតនៅគំនិតថ្មីបង្កើតនៅសេចក្តីសង្ស័យថ្មីចំពោះគំនិតចាស់ដែលវាកើតឡើងអញ្ចឹងបាត់បាច់ព្រោះកាលណាដែលយើងខ្វល់កាលណាកើតរឿងមកយើងនាំនេះទៅគិតរឿងនឹងអស់គិតពីរបស់ដែលកើតមកគិតរឿងអីភ័យហ៎អ្ហ៎ខ្លាចបាបគិតពីបន់គិតពីសក់គិតពីទុកគិតពីរឿងអ្វីអ្វីដែលវាកន្លងខ្លួនមកវាភ្លេចគិតដំហើមចេញចូលទៅអាហ្នឹងបានន័យថាកុំខ្វល់នឹងគំនិតដែលកើតឡើងក្នុងអតីតកុំខ្វល់នឹងគំនិតដែលកើតក្នុងអនាគតតើពោលដល់គួយធំដឹងកើតកើតទេដឹងយាននិស័យអត់ទេដឹងយ៉ាងម៉េចទេអញហ្នឹងណាអាណាបើសិនជាកើតសេចក្តីស្មុគស្មាញរឿងនិស័យនឹងគ្មាននិស័យទៅក្នុងអនាគតក៏កើតនៅសេចក្តីសង្ស័យក្នុងគំនិតក្នុងអនាគតលះឲ្យលះបងហានចេញចូលទៅគិតដល់នោះអស់មកពីកន្លះម៉ោងមួយម៉ោងបាក់ទៅអង្គុយគិតក្នុងរឿងនោះអស់ហើយទៅអត់ដូចត្រូវដឹងនៅហេតុពីយ៉ាងណែសក្តាហេតុពីយ៉ាងគំនិតអបិតៈជាគំនិតសោះសូន្យទៅទេព្រោះគំនិតនោះវាគំនិតកើតឡើងរួចទៅហើយអញ្ចឹងចាំបាច់ទៅគិតវាទេវាកើតវារត់រួចទៅហើយរបស់នោះវាមានស្រេចរួចទៅហើយអញ្ចឹងមិនបាច់ចាំទៅគិតវាទេវាកើតហើយវារត់ទៅវិញបាត់ក្នុងអបិតៈនៅពេលណាដែលយើងលែងគិតវាគិតទៅដល់ហើមចេញចូលទៅគំនិតអបិសៈរលត់អស់អត់មានសល់ក្នុងពេលដែលយើងកំពុងតែគិតខ្យល់ទេគិតទៅក្នុងអនាគតมันបាច់ចាំគិតទេរឿងឧបនិស្ស័យវាអាស្រ័យទៅលើនិស្ស័យកាលណាបើយើងធ្វើល្អក្នុងពេលនេះវាមានឧបនិស្ស័យទៅក្នុងអនាគតហើយអញ្ចឹងឧបនិស្ស័យដែលកើតឡើងมันមានជំនាឲ្យយើងទេมันមានទេវតាมันមានព្រំมันមានម៉ែឪมันមានជនណាឲ្យក្រៅអំពីខ្លួនយើងសាងទុកសម្រាប់ខ្លួនយើងទេដូចជានេះការអង្គុយកម្មដ្ឋានជាឧបនិស្ស័យនិយាយលោកតានាំគ្នាមករៀនកម្មដ្ឋានអប់រំចម្រើនកម្មដ្ឋាននេះជានិស្ស័យកំពុងតែអាស្រ័យហើយកាលណាដែលយើងរៀនទៅនេះកុសលធម៌ទាំងអស់ដែលកើតអំពីយើងកំពុងរៀននឹងជាឧបនិស្ស័យសម្រាប់អនាគតណាអញ្ចឹងរបបនោះវាកើតពីបច្ចុប្បន្នណាណាឲ្យយើងទេបើយើងធ្វើបានប៉ុណ្ណឹងហើយ
បើសិនជាយើងអត់បានសាងទេនោះក៏គ្មានឧបរិស័យសម្រាប់មាននៅក្នុងអនាគតដែរបាយចិត្តទេអនាគតព្រោះវាមិនទាន់មកដល់រឿងនោះវាមិនទាន់មកដល់មិនបាច់ចាំចិត្តទេព្រោះវាកើតអំពីបច្ចុប្បន្នរឿងអតីតវាក៏ឡងហួសទៅហើយមិនបាច់ចាំចិត្តទេព្រោះវារលត់ទៅក្នុងអតីតវាមិនមាននៅក្នុងបច្ចុប្បន្នរឿងអវ័យអវ័យសុទ្ធទៅហួសអស់ទៅហើយដូច្នេះព្រះសម្ដែងថាក្នុងអតីតកើតឡើងហើយរលត់ទៅក្នុងអតីតមិនមាននៅក្នុងបច្ចុប្បន្ននេះទេនេះបច្ចុប្បន្នកើតឡើងហើយរលត់ទៅក្នុងបច្ចុប្បន្នមិនមានតែក្នុងអនាគតទេចិត្តក្នុងអនាគតកើតឡើងហើយរលត់ទៅក្នុងអនាគតមិនមានតែក្នុងទីរតីទេនឹងយើងត្រូវចាំចឹងត្រូវចាំចឹងក្នុងទីរតីទេអញ្ចឹងកាលណាបើក្នុងរឿងចាស់យើងបានធ្លាប់សម្លាប់សត្វលួចត្រប់គេប្រព្រឹត្តខុសក្នុងកាមភូតផលកុហកបាត់ទឹកប្រវងក្នុងរឿងអតីតច្រើនឆ្នាំណាស់មកហើយហើយដល់ពេលមកអង្គុយធោះក្នុងបច្ចុប្បន្ននេះសួរថាតើកម្មនោះអាចរលត់បានដែរឬទេហើយនៅក្នុងបច្ចុប្បន្ននេះយោគីឬក៏បរិស័ទជាអ្នកមានសតិមានស្មារតីធ្វើការលឹកដឹងខ្លួនជានិច្ចសេចក្តីព្យាយាមដុតកម្ដៅកិលេសជានិច្ចមានចិត្តបញ្ជូនទៅកាន់ប្រះនិព្វានជានិច្ចអកុសលផលទាំងអស់មិនអាចក្រសង្កត់ចិត្តបានកាមវិតកៈក៏មិនមានជាបាតវិតកៈក៏មិនមានវិហិង្សាវិតកៈក៏មិនមានត្រេះរិះពីកាមក៏គ្មានត្រេះរិះចង់ឲ្យសត្វដទៃវិនាសក៏គ្មានរិះក្នុងការបៀតបៀនសត្វដទៃដោយដំបងក៏គ្មានមានតែសេចក្តីល្អរឿយរឿយក្នុងការអប់រំចម្រើននៃអង្គនេះអកុសលផលនោះរកឱកាសកើតឡើងមិនបានក្នុងអិរិយាបថដែលដើរឈរអង្គុយដូច្នេះកម្មក្នុងអតីតដែលបានធ្វើហើយនោះវាត្រូវរលត់អស់មិនមានមកទេនេះមិនមានមកទេអត់បានទេហើយព្រោះគ្មានបច្ច័យអត់មានបច្ច័យថាម៉េចបានចឹងព្រោះបាបកម្មទាំងអស់វាកើតឡើងអាស្រ័យហេតុគឺការត្រេះរិះខុសការគិតខុសគំនិតខុសយល់ខុសតែបើសិនជាយើងអស់ការត្រេះរិះខុសការគិតខុសនិងគំនិតខុសហើយវាអត់មកទៀតទេយ៉ាងណេះតបរិសុទ្ធរហូតថ្ងៃណាដោយថ្ងៃណាថ្ងៃណាដោយថ្ងៃណារហូតដល់បែកធ្លាយខណ្ឌបញ្ចកៈនរជននោះក៏បានបើប្រេនិព្វានក៏ប្រេនិព្វានទៅបើសល់កលេសខ្លះទៅកើតសតវិជ្ជព្រមទៅបើនៅសល់តាទៅកើតឋានសួគ៌ទេវលោកទៅឬក៏កល្យាណវត្ថុជនបានខអប់រំហើយក៏ទៅកើតទៅក្នុងឋានសួគ៌ទៅអត់អត់មានមកទេយើងមើលអង្គលីមាណាអង្គលីមាគេហៅចៅអង្គលីមាណា
សម្លាប់មហាជនយកម្រាមដៃមកធ្វើជាកំរងពាក់រុំកកដើម្បីចាំបានជីវិតអមតៈដើម្បីកិត្តិយសដើម្បីយសបាបកម្មច្រើនណាស់តែដល់មកសម័យថ្ងៃក្រោយបានជួបនឹងប្រសាស្តាបានផ្សាយគប់នឹងប្រសាស្តាអង្គលមៀមានការទូមានចិត្តដូចមានសេចក្តីដំណើរថាពេលដែលអង្គលមៀបានបួសហើយពេលនោះស្ដេចប្រសិទ្ធិលោកខឹងណាលោកខឹងនឹងចៅអង្គលមៀណាដែលសម្លាប់មហាជនមហាជនងប់កោឈឺខឹងណាទៀងដាយធ្វើដំណើរទៅព្រមទៅចាប់អង្គលមៀច្រើនដងណាស់ទៅហើយតែមិនអាចចាប់បានឡើយពេលហ្នឹងក៏ធ្វើដំណើរមុននឹងទៅទៅស្វែងគុំព្រះដល់មុខឡើងកំហំឡើងកំហំបងសួរថាបបិទ្ធមហារាជប្រងមានប្រភេទឡើងក្រហមខ្លាំងតើព្រះអង្គធ្វើដំណើរទៅមានសេចក្តីលំបាកយ៉ាងម៉េចបបិទ្ធព្រះអង្គអត់ទេអត់មានលំបាកអីទេអញ្ចឹងព្រះអង្គខំនៅអក្យមហេសីឬក៏ព្រះរាជបុត្រអត់ទេឬក៏ពិរោធនឹងអាមាត្យកងតបពជាពលរដ្ឋឬយ៉ាងម៉េចបានជាមានប្រភពឡើងក្ហមអញ្ចឹងបបិទ្ធព្រះអង្គអត់ទេព្រះអង្គពិរោធនឹងណាគេទៅបបិទ្ធព្រះអង្គខ្ញុំព្រះអង្គមានសន្តានចិត្តខឹងនឹងចៅអង្គលីហើយនេះកាចណាស់ខូខើណាស់សម្លាប់មហាជនរបស់ខ្ញុំព្រះអង្គសម្លាប់ប្រជាពលរដ្ឋរបស់ខ្ញុំព្រះអង្គយកម្រាមដៃធ្វើជាកំរងដោយជាផ្កាយកមកពាក់នឹងកកព្រះអង្គតាមចាប់យូរហើយតែមិនចេះជួបគ្នាតែឥឡូវហ្នឹងទៅម្សាលហ្នឹងគឺទៅចាប់ហើយខ្ញុំព្រះអង្គនឹងទៅសម្រាប់ចោអង្គលមៀចោលហើយហើយទៅខោអង្គលមៀហ្នឹងនឹងគង់ក្បែរហ្នឹងឯងបានន័យថាអ្នកចាប់ចោលនឹងស្គាល់ចោលព្រះអង្គថាបបិទ្ធមហារាជសូមព្រះអង្គទ្រង់សម្រួលអិរិយាបថសិនចុះបើសិនជាព្រះអង្គឃើញអង្គលមៀចោលនោះគេចោលសោះហើយត្រត្រង់ពណ៌អង្គម្ចាស់បួសជាភិក្ខុមានសេចក្តីសង្រួមក្នុងសិលបរិមោតើព្រះអង្គគិតមិនដែរបបិទ្ធព្រះអង្គសូមត្រង់ប្រាស់មេត្តាប្រាស់បើសិនជាចោលអង្គលមៀនោះព្រះអង្គបំបួសបានអើទៅជាភិក្ខុក្នុងសាសនាព្រះអង្គទូបង្គំនឹងត្រូវលើកលែងទោសអត់ធ្វើបាបកម្មទេអត់សម្លាប់ទេព្រោះគេលែងធ្វើអំពើអាក្រក់ទៅហើយនេះគេលែងធ្វើអំពើអាក្រក់ហើយទូបង្គំអត់មានទៅធ្វើបាបគេទេហើយក៏អត់មានទោសទៅក្នុងតឡាតការដាក់គុកដាក់ច្បាយតែឲ្យរួចខ្លួនមកតែទូប្រាប់បង្គំយល់ថាតោអង្គលមៀមិនមែនងាយបួសទេព្រោះមនុស្សខូខៃចូលឡើងកិត្តិយសគេឈ្មោះអំណាចអង្អាចស្លាប់តែកាត់សម្លាប់មានពូសម្លាប់ជាបច្ច័យ
តើព្រះអង្គសម្ពោះមិនបានបានព្រះអង្គថាវពិតមហារាជសមណព្រាបដែលអង្គុយចិត្តថាគុតទាំងឯងគឺជាចៅអង្គលមៀនឯងដែលថាគុតបានបំពោះហើយគឺខំលោកស្ងៀមលោកគង់ទៅតាមឯភីលោកចាំស្ដាប់មើលធម្មសាកថារបស់ស្ដេចទាំងពីរលោកអរវល់លោកធ្វើឲ្យចាំទៅស្ដាប់ដល់ពេលហ្នឹងបានស្ដេចអង្គលងាកចូលមកដល់អង្គវាភិក្ខុក៏ពិតលោកម្ចាស់បើសិនជាលោកម្ចាស់នៅជាក្រហមនោះទូបង្គំមិនអនុញ្ញាតជីវិតទេព្រះអង្គទៅតែទទួលនឹងការស្លាប់ហើយតែដល់សារព្រះអង្គបានបួសអញ្ចឹងហើយទូបង្គំនឹងអត់ឲ្យមានទោសទេសូមព្រះអង្គរស់នៅជាសុខស្រួលមួយជីវិតចុះអត់មានទោសនៅក្នុងព្រះជាទេចាប់ពីថ្ងៃនេះទៅខ្ញុំព្រះអង្គសូមបវរណាបច្ច័យទាំង4ចៃវោបណ្ឌបាសនាសនៈលៀនទេសជ្ជៈបើសិនជាព្រះអង្គត្រូវការបច្ច័យណាមួយសូមសៀអំពីខ្ញុំជាស្ដេចថ្ងៃណាក៏បានដែររហូតដល់អស់ជីវិតបានអង្គរាជចៅថាបបពុតមហារាជបានពូលតបវិញសូមព្រះអង្គទុកនៅព្រះរាជទ្រព្យដើម្បីកសាងប្រទេសជាតិចុះអាត្មាភាពគ្រប់គ្រាន់ហើយហើយសម្ពុតតាំងសកលមិនប្រើកហបដីជីវរទេដើរទៅរឹសយកតែរបស់ណាហើយគេហៅថាស្នប់ខ្មោចរាជចាមរបស់គេចោលក្នុងព្រៃយកមកធ្វើជាចពោនឹងសូមព្រះអង្គគ្រប់រាជត្រង់ចុះហើយឆាន់បិណ្ឌបាតជាប្រកដីមិនខ្វល់ព្រោះរឿងស្វែងរកអាហារដទៃបានប្រមាណឆាន់ប៉ុណ្ណឹងអាត្មានេះមិនបាច់ចាំមានកុតសាលាទេសម្រាប់អេរិយាបតនៅត្រឹមតែគុលឈឺនឹងឯងតែគុលឈឺហ្មងនៅភ័យគឺសេចក្ដីមិនបាច់ចាំមានទេមានត្រឹមតែស្ងំនេះដោយទឹកមោទឹកប៉ុណ្ណឹងបានហើយផ្លែសង្ឃក៏ទួតព្រៃសូមព្រះអង្គអាត្មាសូមបង្វិលព្រះរាជទ្រព្យដាក់ទៅក្នុងឃ្លាំងវិញចុះអាត្មាមិនបានទទួលទេអាត្មាមានគ្រប់គ្រាន់ហើយលឺតែប៉ុណ្ណឹងកើតបីទេអង្គអាចងាកទៅស្វែងគុំដល់សាស្តាបបពុតបងប្រអងមិនដែលត្រឹមតែបបួសកៅទេថែមទាំងបានពុតលុតនៅចិត្តក៏ខូខៃរបស់អង្គលមៀបានថែមទៀតណាចិត្តរបស់លោកព្រះអង្គមានលោកធ្វើការពិចារណាថាណែអង្គលីនីឯងមានបាបកម្មច្រើនណាស់ឯងសម្រាប់គេច្រើនចាប់ពីថ្ងៃហ្នឹងទៅឯងមិនត្រូវការប្រើកហបដីជីវរទេត្រូវតែប្រើសម្ពុតណាដែលគេចោលគឺបានទំនោរជាតិណែលោកទូមានណាលោកទូមានសម្បត្តិណាឆន្ទៈបណ្ឌបាតសង្គុលឈើឆាន់ឆាន់ប្រាំដោយទឹកមោតតែសម្រាប់ប្រទួតព្រៃដើម្បីផ្កាខ្ចាញ់នៅចិត្តឯងនៅពុតឯងកំណត់ឯងចាខ្ចាញ់បាបកម្មទាំងអស់កុំឲ្យកើតឡើងបាន
កម្មក្នុងអតីតដែលកើតឡើងហើយត្រូវរលត់ទៅក្នុងអតីតណាចិត្តក្នុងអតីតចិត្តខូចខើត្រូវរលត់ទៅក្នុងអតីតចិត្តអង្គលាក្នុងបច្ចុប្បន្ននេះមិនមែនចិត្តមុនទេគឺចិត្តដ៏បរិសុទ្ធចិត្តធុដកចិត្តបារិមោកសង្វរសិលចិត្តឥន្ទ្រាសង្វរសិលចិត្តអាជីវៈបរិសុទ្ធសិលសុទ្ធសិលចិត្តបច្ច័យសន្និសិទ្ធសិលនេះចិត្តមានសិលអញ្ចឹងដែរចិត្តមុនទេមិនមែននៅទៅចោលណាអត់ទេឃើញទេអញ្ចឹងចិត្តនឹងអត់មានទេពីបំផុតអង្គមានភិក្ខុត្រូវបានសម្ដែងអរហត្តផលហោសិកម្មទាំងអស់បាបកម្មទាំងអស់អហោសិកម្មទាំងអស់ព្រួយព្រោះចិត្តលោកនៅតែតាំងនៅជាប្រកដីបរិសុទ្ធមិនឲ្យអកុសលផលណាត្រូវសង្កត់ចិត្តលោកបានដែលតាឆងធ្វើម្ល៉េះហើយបរមសុខក៏កើតឡើងដល់អង្គមានភិក្ខុបានដោយគូបានដោយណែបើចឹងណែយើងទាំងអស់គ្នាយើងស្ដាប់មើលរឿងហ្នឹងបាច់គិតរឿងអតីតកាលពីដើមធ្លាប់មានកម្មពៀវរីស្របធ្វើបាណាតិបាដាក់មើមដាក់សតូចចោចចោតត្រីអូសត្រីលួចគេបេះសបែកគេឆក់ដណ្ដើមប្រពន្ធគេប្តីគេកុហកបោកប្រាស់កេងប្រវញ្ចរបស់គេផឹកទឹកស្វឹងសូរានិងមេរ័យនឹងរឿងអតីតតែមិនមែនរឿងបច្ចុប្បន្នទេដូច្នេះមិនបាច់ចាំគិតទេព្រោះរបស់នឹងវាកើតហើយវាអស់ទៅហើយនេះចិត្តយើងសពថ្ងៃនឹងអត់មានបានទៅធ្វើចិត្តនឹងទៀតទេអញ្ចឹងបើសិនជាពីខោអង្គនោះលោកយាយលោកតាជាអ្នកមានសតិមានសេចក្តីដឹងខ្លួនមានស្មារតីតាំងនៅមកមានព្យាយាមដឹកកម្ដៅពិលេសមានចិត្តបញ្ជូនទៅកាន់ការអស់ទៅនឹងសូន្យទៅដេកដើរឆោមគុយក្នុងអេរយាបតគង់ដល់វិហារបន្ទាប់ពីនឹងមកប្រះដល់មានសតិនៃយើងក្នុងបានតើនៅវិមុទ្ធិសុខអស់49ថ្ងៃគឺថា7សប្តាហ៍49ថ្ងៃហើយព្រះអង្គរៀបចំខ្ទង់ធម៌វិន័យហើយនឹងឧបនិស្ស័យសត្វសត្វណាត្រូវមាននិស្ស័យយ៉ាងណាហើយយកធម៌ណាទៅសម្ដែងលោកចៃនៅសត្វទាំងអស់នោះជា4ក្រុមសត្វពួកខ្លះលោកប្រមាទៅគឺសត្វ4ក្រុមសត្វពួកខ្លះក្រាន់ទៅលឺសូរសម្លេងធម៌ត្រាស់ដឹងទៀតអក្ខដិបញ្ញុបគុលដូចជាការឈូកដែលរះដែលដោះពេញផុតអំពីទឹកហើយក្រាន់ទៅប៉ះពលឺថ្ងៃស្រាប់តែរីកព្រៀមមកនឹងសត្វពួកខ្លះសត្វពួកខ្លះមិនដូចនោះទេតើតែយកមេត្តិកាធម៌នោះមកសម្ដែងវែកញែកវាបច្ចេកញ្ញបុគ្គលគេថាយកមកបែងចែកវែកញែកមេត្តាធម៌មកដោយបុគ្គលទី1ទេបុគ្គលទី1សម្ដែងតែមេត្តកាបានប្រាស់បុគ្គលទី2ក៏យកមកសម្ដែងបញ្យលជាអត្ត
ដូចជាការឈប់ដែលដោះមកវាស្មើនឹងទឹកនៅពេលណាបានមួយថ្ងៃពីរមកទៅបានផុតប៉ះពលឺថ្ងៃទៅព្រីសត្វពួកខ្លះទៀតហើយនៃយបុគ្គលគឺជាសត្វដែលព្រះអង្គគប្បីដំណំទុកជាវាសនាទុកជាឧបរិស័យសម្រាប់ប្រាស់ដឹងធម៌ទៅក្នុងអនាគតគឺថាសម្ដែងធម៌ពេលនឹងអត់បានសញ្ញាទេតែនឹងបើប្រាស់ដឹងធម៌នៅជាក្រោយដោយចិត្តការឈូដែលដោះមកហើយបានពាក្យកដាសិទ្ធពាក្យកណាសិទ្ធសម្រាប់នឹងចេញផុតអំពីទឹកហើយគម្រាមទៅធ្វើពន្លឺថ្ងៃមានសត្វនៅក្រុមទៀតគេហៅបត្យវរៈនៃបុគ្គលគឺព្រះអង្គព្រមតែសម្ដែងធម៌ទុកជាឧបនិស្ស័យទៅក្នុងពុទ្ធជាន់ក្រោយនៅសារាពុទ្ធជាន់ក្រោយពុទ្ធអនាគតពុទ្ធពេលនេះអត់ទៅរួចទេតាមពុទ្ធជាន់ក្រោយទូមានដូចជាផ្កាឈូកដែលទៀតតែពន្លកនៅក្នុងភក់បានទៅលើចំណៃអន្តើយសត្វតូចសត្វធំមិនខាមិនខោណាមានហូបចាប់ពីជាចំណៃគឺថាព្រះអង្គលោកប្រមាមកឃើញសត្វស្វៈលោកនោះមាន4ក្រុមមករបស់ហើយព្រះអង្គលោករៀបធរទាំងអស់ប្រគល់នេះសម្ដែងធរអីប្រគល់នេះសម្ដែងធរអីដល់គ្រប់49ថ្ងៃទើបបានព្រះអង្គចេញចាកអំពីទីនោះហើយទៅប្រសានសត្វតតិកោតឡាយដល់ព្រះអង្គប្រោះលោកប្រោះបញ្ចកទីវិខមុនទីព្រោះតកៈរបស់អាឡារតរបស់គាត់ព្រះអង្គមានបំណងទេព្រោះរបស់ទាំងពីរនោះអស់អាយុសង្ខារទៅហើយតែកើតជាព្រមលោកអត់រូបនេះអតកៈរបស់និងអាឡារតរបស់របស់មួយបានសមាបត្តិ7របស់មួយបានសមាបត្តិ8មានសិលមានសមាធិតែវិបស្សនាអត់មានម្ល៉េះហើយរបស់មួយទៅកើតអរូបភពជាន់ទី7របស់មួយទៅកើតអរូបភពជាន់ទី8ព្រះអង្គថាចំជាសើយបើសិនជាបានជួបតថាគតព្រោះអតីតកលៈសិនសិនបានត្រាស់ដឹងធន់ដែរប៉ុន្តែឥឡូវអស់ហើយទៅកើតជាទេវតាព្រឹទ្ធិអត់រូបបានអីមានវិជ្ជាប្រាប់បើចឹងចាត់ជាភពបន្ទាប់ពីនោះមកបានព្រះអង្គទៅប្រោះបញ្ញវគិវិខោព្រោះព្រះអង្គនឹកឃើញថាបញ្ញវគិវិខោនេះធ្លាប់បម្រើទឹកតែទុតិយមានឧបការៈចំពោះតថាគតមានឧបនិស្ស័យបុគ្គលគឺបានព្រះអង្គទៅប្រោះបានបញ្ញវគិវិខោសំដែងធម្មចំណែធម្មចក្រវត្តនសោតនោះបានអរហត្តអរហន្ត5អង្គមកបាន6អង្គព្រះហើយបន្ទាប់មកទៀតព្រះអង្គបានប្រោះបញ្ញអណែយុសកលបុត្រគឺថាជន55នាក់យសសកលបុត្រជន50នាក់ជន55នាក់ជនទាំង55គាត់ណាព្រះអង្គលោកសម្ដែងធម៌ទេសនាចប់ទៅបានប្រារហន60អង្គជាមួយនឹងព្រះមួយទៀត61នេះបាន61អង្គចាប់ពីត្រឹមនឹងមកបានបងលោកប្រជុំសង្ឃសម្ដែងធម៌ទេសនាប្រពទានប
ហើយបញ្យល់ថាមានតិខុសទាំងឡាយអ្នកទាំងឡាយបើរួចចាកអន្តៈនៃមីរីឯតថាគតក៏បានរួចចាកអំពីអន្តៈនៃមីដែរដូច្នេះអ្នកទាំងឡាយគប្បីធ្វើដំណើរទៅកាន់សពវិគមសិនបត់ផ្លូវមួយតែអង្គតែមួយអង្គគត់កុំឲ្យមានពីរអញ្ចឹងបាន60កន្លែង61នឹងព្រះដើម្បីផ្សាយសាសនាហើយសត្វតែជាប្រារហន្តបរិបូរដោយសមាបត្តិឈានអភិញាព្រះសម្ពុទ្ធិអត់មានប្រារហន្តសុខបស្សកៈឯទេសត្វតែប្រារហន្តដែលចេះសមាបត្តិ9រូបសមាបត្តិ4អរូបសមាបត្តិ4ហើយនឹងនិរោធសមាបត្តិមួយទៀតកត្តា9ហើយប្រកបដោយអភិញា6អាចរំលឹកចិត្តកំណត់ឃើញអាចដឹងកំណត់បព្វកម្មសត្វដ៏ស្័យទាំងអស់អាចកំណត់ចិត្តបរិស័ទទូទៅបានទៅជាទឹកអាចទៅស្វាជាមួយនឹងអមនុស្សទេវតាចរចាគ្នាបានចង់ដែងរឹតចង់ឲ្យឃើញក៏បានមិនចង់ឃើញក៏បានហើយអស់នៅកិលេសដឹងខលជាទីអស់ទៅនៃអាសវៈហើយបែកអាប់បែកផត់បែកជាសានិងបែកញាតជំនាញទៅទៅប្រារហន្តមានសមាបត្តិ9អភិញ្ញា6ព្រះសម្មតិគុណទាំងអស់ដែលផ្សាយសាសនាដំបូងមានតែក្រុមនឹងទេបានគោះរំលងសាសនាបាននេះមានកុំឈានអភិញ្ញាព្រះសម្មតិទើបបានផ្សាយសាសនាឲ្យទលំទលីបានក្នុងពិភពលោកអត់ទាំងអស់បងមួយបងបងអត់ទេទៅឯងតែងខលលើកថាកំណត់ទាំងអស់អ្នកដែលផ្សាយសាសនាត្រូវខលលើកថាកំណត់ដោយព្រះអង្គសម្ដែងជាមួយប៉ុណ្ណថែមន្តានិបត្តិតតាំថាត្រប់ណាអង្គលោកសួរណែមានប៉ុតណែឯងស្វាយមិនគុំតថាគុតតែចាំត្រប់នោះត្រប់នោះគឺមិនមែនអ្នកសាសនាទេណាចុះបើទៅគឺបណ្ដាក់បាទគឺមិនទៅសើទៅដល់គឺជាបតិចគឺជារបងគ្រាន់តែឃើញជាមរាយមៀលពូជម្បងថាឲ្យជាងចេះថាឲ្យជាងចេះតាមទៅចិត្តគេថាតើអ្នកគិតយ៉ាងម៉េចបបប៉ុតផងខ្ញុំព្រះអង្គប្រើបញ្ជូនចិត្តថាអ្នកស្រុកនឹងចិត្តល្អណាស់គេគ្រាន់តែជាណាគេគ្រាន់តែជាគេមានជន់វាយនឹងគេមានជន់ចោលនឹងដុំដីណាហើយនេះប៉ុន្តែទៅបើសិនគេចោលដុំដីតើណែឯងគិតដល់ម៉េចទៅអ្ហ៎បងប្រាប់ខ្ញុំព្រះអង្គក៏នៅតែទៅសើគឺគេគាត់នៅចោលដុំដីគេមិនទាន់ចេះស្បបៃដំខ្ញុំព្រះអង្គដោយដំបងឯណាហើយចុះបើសិនតែគេទីវាយគេដំដោយដំបងចេះដោយដៃចត់ដោយជើងធ្វើបាបចំពោះអ្នកតើអ្នកគិតថាម៉េចតើបើជួនចិត្តថាម៉េចទៅអ្ហ៎បបប្រងប
បើសិនជាគេវាយគេតបគេវាយនឹងដំបងខ្ញុំព្រះអង្គបញ្ជូនចិត្តថានៅស្រុកនេះនៅចិត្តល្អណាស់ព្រោះគេគ្រាន់តែវាយគេមិនទាន់កាប់នឹងដាវនេះប៉ុនឲ្យចុះបើសិនជាគេកាប់នឹងដាវតើអ្នកគិតយ៉ាងម៉េចបើប៉ុតបងបើសិនជាគេយកកំបិតយកដាវមកកាប់ខ្ញុំព្រះអង្គបញ្ជូនចិត្តថាអ្នកស្រុកនេះនៅចិត្តល្អទេគេមិនស្ទាន់សំឡាប់នៅឡើយគេគ្រាន់តែកាប់គេមិនស្ទាន់សំឡាប់នេះប៉ុនឲ្យចុះបើសិនជាគេសំឡាប់តើអ្នកគិតយ៉ាងម៉េចបើប៉ុតបងខ្ញុំព្រះអង្គគិតថាប្រះអរិយៈទាំងឡាយដែលលោកឃើញទោសរបស់ខណ្ឌបញ្ញកៈហើយស្វែងរកបុគ្គលឲ្យមកសម្លាប់ជីវិតដើម្បីអស់ទៅព្រោះឃើញត្រង់នឹងខណ្ឌបញ្ញកៈណាស់ហើយដើម្បីបាននូវសេចក្តីសុខជនទាំងឡាយគឺសុទ្ធតែស្វែងរកនៅជនអ្នកសម្លាប់រីឯទូប្រាប់បង្គំជាខ្ញុំមិនបាច់ចាំស្វែងរកទេគឺបានអ្នកសម្លាប់មកសម្លាប់ខ្ញុំព្រះអង្គដើរខ្លួនឯងខ្ញុំព្រះអង្គបានស្រួលបានផុតទុក្ខព្រះឲ្យពរទៅសាធុប្រប័យឲ្យផុតអ្នកអាចទៅបានហើយកន្លែងនៅចូលទៅចោះលោកទៅញ៉ាំងឧបាសកញ៉ាំងឧបាសិកាឧបាសក500ឧបាសិកា500បានជាខ្លាក្នុងសាសនាពុទ្ធទាំងអស់នេះយើងនៅកាន់ពុទ្ធសាសនាយើងត្រូវគិតអញ្ចឹងចំខំនៃចារនៅផ្សាយសាសនាបង្រៀនទាំងលោកយាយលោកតាដែលជាអ្នកបំបត្តិធម៌គឺយើងគិតតាមដំណើរអត់ឲ្យមានព្យាបាលមានគំនុំចំពោះចិត្តដែលទីទីប្រតិចលើងាយមើលថោកទីសេះវាចំពោះធម៌គេថាជននេះជាអ្នកបំបត្តិធម៌មិច្ឆាទិដ្ឋិមានខ្លួនមានអត្តាទៅបំបត្តិធម៌ជននេះអាក្រក់ជននេះមិនមែនបរិស័ទជននេះជាជនថោកទាបណាប្រារយៈលោកអត់ឲ្យមានចិត្តតខឹងនេះទេគឺត្រូវបញ្ជូនចិត្តថាជននេះគឺចិត្តល្អណាស់ហើយតើគេក្រំតិគេអញគេមានទន់វាយអញណានៅបញ្ជូនចិត្តអញ្ចឹងដល់ពីវាយត្រូវបញ្ជូនចិត្តថានៅស្រុកនេះចិត្តល្អណាស់ណោគេក្រំពីវាយគេមិនទន់កោរំដំដីដល់ពីកោដំដីពិចារណាថានៅស្រុកនេះចិត្តល្អណាស់គេក្រំនៅកោរំដំដីគេមិនទន់កោក្នុងដំបងដល់ពីកោរំបងត្រូវបញ្ជូនចិត្តថានៅស្រុកនេះចិត្តល្អណាស់គេក្រំនៅកោដំបងគេមិនទន់កាប់នឹងដាវដល់គេកាប់ដាវត្រូវបញ្ជូនចិត្តថាអ្នកស្រុកនេះគេចិត្តល្អណាស់ព្រោះគេមិនទន់សំឡាប់បាទគេសំឡាប់ព្រះចិត្តថាបញ្ចខណ្ឌនេះជាធម្មចិត្តធ្ងន់ប្រកបដោយទុក្ខទោសច្រើនបើមានជនគេសំឡាប់អាត្មាអញហើយអាត្មាអញក៏ផុតទុក្ខបានស្ដីទុក្ខត្រឹមនេះដែរណាអានឹងបានស្វែងរកផុតទៅឃើញម្ល៉េះហើយសតិធៈឆ្នាំឆ្នាក់ជាបាទធានទេម្ល៉េះហើយពុទ្ធបរិស័ទអស់លោកសាធុសពរស់ទាំងឡាយអាចធ្វើដំណើរទៅកម្មនិគមជនបត់ស្រុកទេសដែនខណ្ឌក្នុងស្រុកក្នុងព្រៃត្រង់ណាក៏បានដែរ
្មានចាំបាច់ប្រុងការពារទេចេះទៅបានណាចេះទៅបានចេះទៅរួចហើយម្ល៉េះហើយដល់ចិត្តនឹងវាបញ្ជូនអញ្ចឹងទៅអានិសង្ឃអានិសង្ឃមេត្តាធម៌ដែលមិនមានជាបាបនេះបែរជាមានផលមានអានិសង្ឃដល់ទៅដល់មួយយ៉ាងវិញបកយល់វិញមានអានិសង្ឃមកទៅវិញការបញ្ជូនចិត្តប្រកបដោយមេត្តាធម៌រៀបដេកស្រួលសំណប់ណាស់អត់ដៅចាហាយអត់បំរាស់មនាលទេក្រោកអំពីដេកស្រួលទៀតអត់មានស្ងោអត់មានលម្បាអត់មានក្តៅក្រហាយទេពេលដេកលក់ស្ងប់ចិត្តសុខអត់មានក្តៅចាហាយអត់មានភ័យសព្វបណ្ឌិតឃើញល្អល្អឃើញផ្កាយមង្គមដែលចែកដីស្ដាប់ធម៌ទេសនាចម្រើនកម្មដ្ឋានខ្មោចព្រាយបិសាចទាំងឡាយត្រូវតែគោរពកោតក្រែងសូម្បីខ្មោចព្រាយបិសាចនៅតាមដងព្រៃនៅតាមអបោកទីទៀតនឹងទីខ្ពស់ដែលជាអមនុស្សមានចិត្តខូចខើមិនទូចចិត្តដល់មហាជនត្រូវគោរពកោតក្រែងត្រូវស្រឡាញ់រាប់អាននេះមួយទៀតទេវតាទាំងឡាយទេវតាទាំងឡាយទេវតាដែលជ្រកនៅរណ្ដើមឈើនៅនឹងព្រៃភ្នំក្រំថ្មនៅរណ្ដើមពូទីព្រឹកបច្ចេកដីទេវតាខាងក្រោមខាងលើទាំងអស់ទេវតាទាំងអស់នោះតែងរាប់អានស្រឡាញ់ពេញចិត្តណែនិតអនុមោទនារាល់ថ្ងៃមានជនណាជាទៀលទេមួយទៀតមនុស្សទាំងឡាយត្រូវចោមរោមស្រឡាញ់ទូលចិត្តនេះគេថាជនទាំងអស់ជនណាដែលគេចូលចិត្តរឹតទៅចូលចិត្តថែជនណាដែលមិនចូលចិត្តគេគង់នឹងចូលចិត្តក្នុងពេលណាមួយព្រោះអីព្រោះចិត្តប្រកបដោយមេត្តាចិត្តហ្នឹងផ្សាយទៅព្រោះឲ្យជនដែលមានបដិភិរមរកខឹងមិនបាននៅក្នុងសម័យណាដែលយើងមិនបានខឹងទេនៅក្នុងសម័យនោះគឺនឹងរកខឹងយើងមិនបានអញ្ចឹងដើម្បីបំបត្តិនៅការខឹងអំពីជនដីគឺដោយការមិនខឹងរបស់យើងនេះដោយការមិនខឹងរបស់យើងអាកោធានជានីកោធៈគឺបំបត្តិនៃការខឹងរបស់គុណតីដោយការមិនខឹងរបស់គេបំបត្តិការនិយាយលេះលោះរបស់គុណតីយើងមិនចាំបាច់ទៅហាមគាត់គេទេយើងនិយាយតែទៅគេក៏បាត់និយាយលេះលោះដែរដើម្បីបំបត្តិនៃការប្រព្រឹត្តខុសទុច្ចរិតចំពោះយើងនៃគុណតីគឺកាយកម្មវិច័យកម្មរកម្មសុទ្ធតែប្រកបដោយជាបាគ្មានបានបរោះថ្ងៃណាទេគឺដោយសេចក្តីគោរពប្រណិប័តនៅសីលាតិគុណគឺសេចក្តីសង្រួមប្រកបដោយមេត្តារបស់យើងនៅនេះទេណានៅនេះទេព្រោះមិនស្ញះដោយសារអាវុធយុទ្ធភណ្ឌទេស្ញះដោយមេត្តាវុធអាវុធគឺមេត្តាករណាវុធអាវុធគឺករណាមុរិសាវុធអាវុធគឺសេចក្តីចូលចិត្តរីករាយចំពោះសត្វឧបេក្ខាអាវុធ
អាវុធគឺសម្ណានចិត្តតាំងរពត់ទៅស្មើស្មើអញ្ចឹងមហាជនអស់ដែលមានជាបាទបាត់ជាបាទព្រោះការមិនជាបាទរបស់យើងមហាជនទាំងអស់ទៀតមានបាត់ទៀតមានដោយការមិនទៀតមានរបស់យើងមហាជនមិនមានសេចក្តីព្រៃអចំពោះជនបាត់ទៅបានអាស្រ័យនឹងសេចក្តីព្រៃអរបស់យើងអាស្រ័យនឹងសេចក្តីប្រពត្តទៅស្មើស្មើរបស់យើងនេះនៅទៅនឹងណានៅទៅនឹងទេនឹងអានិសង្ឃណានេះអានិសង្ឃនៅក្នុងសម័យណាដែលយើងចង់ទូមានតូនយើងគឺយើងទូមានខ្លួនយើងសិនទៅកាលណាបើយើងមិនទីកូនយើងក៏មិនទីដែរកាលណាបើសិនជាចង់ឲ្យកូនយើងកុំឲ្យផឹកស្រាតរយើងកុំផឹកស្រាទៅយើងយូរវាលែងផឹកស្រាហើយអញ្ចឹងនេះការផ្សាយទៅនៃចិត្តដ៏បរិសុទ្ធក៏ឈ្មោះថាបានជួយសេចក្តីបរិសុទ្ធដល់ជនដទៃណែខននឹងចឹងណាណែមហាជនត្រូវស្រឡាញ់ចូលចិត្តពៀចង្អាចដាយលំពេងអាវុធឆ្នាំពិសមិនមានមិនបានចូលមកទេព្រួយព្រួយសម្រាប់ហេតុសម្រាប់ហេតុណាព្រោះអាវុធដាយលំពេងក្របមកទៅឆ្នាំពិសស្គួតវងវេងទាំងអស់កើតមកអំពីបញ្ចវរីនេះកើតអំពីបញ្ចវរីទី1សម្រាប់សត្វទី2ដូចត្រប់គេទី3ប្រពត្តខុសនឹងកាមទី4ភូតផលកុហកទី5ផាត់ទឹកសបិនបញ្ចវរីទាំង5ឯងជាហេតុបង្កើតនៅពីមិនមែនជនដទៃសម្រាប់យើងទេគឺខ្លួនយើងទេសម្រាប់ខ្លួនឯងមិនមែនជនដទៃលួចយើងទេគឺខ្លួនយើងទេលួចខ្លួនឯងណែមិនមែនជនដទៃគេមកគ្រៀវយើងទេគឺខ្លួនយើងទេដែលគ្រៀវខ្លួនឯងមិនមែនជនដទៃគេមកបង្កាច់យើងទេគឺខ្លួនយើងទេបង្កាច់ខ្លួនឯងមិនមែនខាត់ដទៃឲ្យយើងសួតទេគឺខ្លួនយើងទេចំណែកឲ្យយើងសួតខាត់អីព្រោះអំពើសម្រាប់សត្វទាំងអស់ជាបច្ច័យនាំឲ្យបានអាយុខ្លីការកាប់ការចាក់ការបាញ់របស់ជនរតេមកលើយើងនេះជាសេចក្តីសម្រេចនៃទីការបៀតបៀនរបស់អមនុស្សមកចំពោះយើងនេះជាសេចក្តីសម្រេចនៃទីវាវាតែផ្ដល់លទ្ធផលឲ្យបងចឹងមិនមែនមកធ្វើមកដឹកយើងទេមិនមែនឡានមកដឹកយើងទេគឺយើងដើរទៅឲ្យឡានដឹកគឺយើងដើរទៅឲ្យម៉ូតូដឹកបែបណាព្រួយព្រោះវានៅក្នុងចិត្តយើងនេះជាគ្រឿងសម្រាប់ឲ្យម៉ូតូដឹកទេអញ្ចឹងមិនមែនណាសម្រាប់យើងទេគឺខ្លួនយើងទេជាអ្នកស្វែងរកការស្លាប់ខ្លួនឯងអញ្ចឹងពីទាំងអស់ហ្នឹងអ្នកបាត់របស់អ្នកបាត់វត្ថុមិនមែនជំនតីលួចទេគឺយើងទេដែលជាអ្នកប្រព្រឹត្តនៅចោរកម្មដើម្បីគេលួចខ្លួនទៀតនេះហេតុនឹងហេតុនឹងការខ្ទើយការមានពៀវរាច្រើនជាប់ចោតដោយអាស្រ័យប្រព្រឹត្តខុសក្នុងកាមទៅស្រឡាញ់ប្តីគេប្រពន្ធគេគេបង្កាច់មកអំពីយើងខ្លបបង្កាច់គេយើងស្ទួតមកអំពីយើងផឹកទឹកស្វឹង
ឬក៏យើងតាមបៀតបៀនជនដែលជាអ្នកមានសិលឬក៏យើងតាមផ្ចាផ្ចាញ់ចំពោះជនដែលគេមិនផ្ចាផ្ចាញ់ខ្លួនអ្នកណាគេមិនផ្ចាផ្ចាញ់ឡើយគេគិតតែសងំស្វែងនៅសេចក្តីសុខហើយឯងទៅតកិច្ចទៅតកឺយូរយូរបានឈួតខ្លួនឯងសេចក្តីឈួតឈួតវង្វេងមិនមែនមកអំពីគេឲ្យទេគឺខ្លួនយើងជាអ្នកសាងអាត្មាបានប្រែកពីធម្មបត្តិទៅឃើញខែពីរយ៉ាងដែលនាំឲ្យឈួតទី1ផឹកទឹកសបនាំឲ្យឈួតលីលាលេលើលែងដឹងអីរំទៀងលែងដឹងអីហើយទីពីរបកគលណាទៅប្រទុះចំពោះបកគលដែលគេមិនប្រទុះណែទៅរកឬរកហាត់ដឹកគិតដឹកគឺជិនដតៃណែណាមួយប្រព្រឹត្តនៅវិតិកម្មឬកាយកម្មទៅបៀតបៀនជិនដែលគេមិនបៀតបៀនខ្លួនជិននឹងត្រូវបានទទួលនៅសេចក្តីឈួតគឺឈួតហើយណែនឹងឈួតហើយវង្វេងហើយតកាច់ប្រកិនហើយលប់ឡែហើយឈួតនេះមិនមែនឈួតអនាគតទេឈួតក្នុងបច្ចុប្បន្នហ្នឹងក៏មានដែរតាមរករឿងយូរបានឈួតហ្មងស្រាប់តែវង្វេងថ្ងៃណាមួយដោយហេតុនៃការតាមរករឿងទេអញ្ចឹងអញ្ចឹងពៀទាំងអស់ណាពៀទាំងអស់វាកើតឡើងមកអំពីហេតុដូច្នេះនៅពេលណាយើងប្រកបដោយមេត្តាធម៌ជំនួសឈ្មោះថាបានចប់បានបញ្ចប់នៅពៀណាឆ្នាំពឹសអាវុធដើរលំពេងមិនបានជួបទេព្រោះយើងមិនមានប្រពត្តនៅហេតុដែលនាំបង្កើតនៅទីតបតោះត្អងតាមពីយើងអញ្ចឹងយើងកុំបន្ទោសគេនៅពេលណាដែលយើងនិយាយពីអីមួយហើយគេយកទៅនិយាយបង្កើតយើងកុំខឹងទេនេះមកអំពីយើងឆ្លប់បង្កាច់អំពីគេឲ្យឆ្លប់បង្កាច់គេអំពីជាតិមុនយល់ទេចឹងណាអញ្ចឹងសម្ដីយើងនិយាយពិតគេថាមិនពិតមកអំពីយើងស្លាប់និយាយមិនពិតពីការមុនមកអញ្ចឹងគេមិនមែនមកបង្កាច់យើងទេគឺខ្លួនយើងទេជាអ្នកបង្កាច់ខ្លួនឯងអញ្ចឹងតែអ្នកមានមេត្តាផលផ្សាយទៅចឹងអស់ហើយអស់ទៀតហ្នឹងឯងមួយទៀតបុគ្គលនោះត្រូវមានចិត្តនឹងដល់ស្ងប់រងាប់ជាប្រកដីនេះតាំងនៅចិត្តជ្រោកនៅខាងក្នុងសម្ដានប្រកបដោយចិត្តជាផ្សាយទៅចាប់ទៅចង់សរបាតជាមិនមានសេចក្តីខ្វល់ជាបុគ្គលមានចិត្តនឹងឋិតកាយរបស់បុគ្គលនោះសម្បល់ថ្ងៃទៅហើយឆៈវីវណ្ណៈសម្បល់ថ្ងៃរបស់បុគ្គលនោះស្អាតរលើបគេហើយគៀវផងដូចយាយនៅបានផងណាអូសាច់ឲ្យល្អគៀវផងមកទៅស្អាតណាស់ណោះនេះគឺថាចិត្តកាយដែលស្អាតហ្នឹងមិនមែនមកពីបាយទេឬចុះស៊ីបាយយូរហើយមិនក៏វាមិនស្អាតអញ្ចឹងផងចាក់កាយស្អាតនេះមកអំពីវេទនានេះពោះវេទនាញ៉ាំងកាយញ៉ាំងកាយញ៉ាំងរូបធម៌ចិត្តហ្នឹងវាផ្លាចិត្តហ្នឹងវាបរិសុទ្ធចិត្តហ្នឹងវាអត់មានអកុសលម្ល៉េះហើយរាងកាយពណ៌សម្បល់ទាំងអស់ត្រូវស្អាតបរិសុទ្ធបុគ្គលនោះរៀបស្លាប់អត់វង្វេងទេណាមិនវង្វេងទេរៀបស្លាប់មិនវង្វេងទេគឺមានស្មារតីប្រព្រឹត្តទៅល្អគេថារៀបស្លាប់ដូចដេកទៅបើមិនទាន់បានដល់នៅឧត្តរធម៌ទេក៏រំលែងបានតែកើតជាប្រុក
ឧត្តរធម៌នៅក្នុងអដ្ឋនាគរៈសូត្រនេះច្រកនិព្វានមួយមេត្តាធម៌ករណាធម៌មុទាធម៌បេក្ខាធម៌ដែលស្វានិព្វាន11ហ្នឹងគឺមានមេត្តាហ្នឹងមួយជាទួទីនៅពេលណាបុគ្គលបានចម្រើនមេត្តាចេញចាកនិព្វានបន្ទាប់មកក៏បីរំពឹងពិចារណានៅឈិនដែលយើងធ្វើបានហើយថាមេត្តាឈិនឯណាកាលឡើងហើយមេត្តាឈិននោះមានប្រមាណតិចណាជាធម្មជាតិតិចតួចកើតឡើងហើយរលត់ទៅវិញបុគ្គលនោះមានសេចក្តីព្យាយាមជាអ្នកមិនប្រមាថមានព្យាយាមជារឿងដឹកកម្ដៅនៅកន្លែងមានបញ្ចិតមានចិត្តបញ្ជូននៅកម្មសន្តិភាពអស់ទៅទៅទៅបើមិននឹងធ្វើនៅសង្ឃយោគញ្ញៈទៀត10ឲ្យអស់បាបបើអរហត្តក្នុងបច្ចុប្បន្នតែបើនៅសល់ខ្លះបានតែកើតនៅសត្វវិសព្រំអនាទីណាស់នឹងមេត្តាធម៌នេះយើងនៅប៉ុនបាត់ធម៌ហ្នឹងគឺថាប្រកបដោយមេត្តាធម៌មិនទាស់មិនតែងមិនប៉ះពាល់ជនដទៃហ្នឹងបានអានិសង្ឃអញ្ចឹងអញ្ចឹងអ្នកប៉ុនបាត់ធម៌អ្នកគ្រប់ធម៌អ្នកទៅបង្រៀនធម៌ស្ទើរតប្រកបដោយធម៌ហ្នឹងនៅពេលណាដែលប្រះដល់មានប្រភេទនៃយើងត្រង់ប្រទៀនអោវានឲ្យពិខោទាំង60អង្គចប់ឡើងកណាហើយម្អងអង្គចេញទៅមក60កន្លែងព្រៀតព្រៀតមកអស់អង្គនេះទៅសុកនោះទៅអង្គនោះទៅសុកនោះទៅអង្គនោះទៅប្រទេសនោះទៅដែននោះទៅទៅផ្សាយពុទ្ធសាសនាបំពុះទៅទៅតាមទេតាមលាទៅឲ្យព្រះដ៏មានជាលោកចេញទៅនឹងមកលោកទៅប្រោះពួកដើរពួកស្ដាច់តាមតម្រូវបតរវគ្គយៈវិខោតាមសំអងចេញទៅនឹងមកបានទៅប្រោះកសបៈពលវេកសបៈតយកសបៈតទីកសបៈសំសាវៈបានប្រព័ន្ធទៀតចាប់អស់សពគ្រប់បានព្រះអង្គចូលទៅកាន់នគររិទ្ធិគ្រឹះស្វាយសាសនាគ្រប់នគរទាំង16អញ្ចឹងអំណត់ណាអំណត់តាមមានមេត្តាមានខន្ធីហើយដូចជាសម្ដេចប្រសង្ឃរៀងនោះមានប្រាប់បន្ទូលរបស់វិញណាតាមមានមេត្តាករណាមុតតាបេខាមានខន្ធីហើយមានអំណត់អត់ធន់ហើយមនុស្សនឹងគេហៅអ្នកអត់ហើយហើយតាមមានខន្ធីមានសច្ចធម៌ហើយមានសិលហើយមានសង្វរធម៌ហើយអើយតើមានសិលមានសមាធិហ៎តើមានសមាធិមានវិបស្សនាមានបញ្ញាបាទធននឹងទៅចឹងចឹងបានថានៅការស្វាយចិត្តប្រកបដោយមេត្តាករណាមុទាបេក្ខានេះធំណាស់សម្រាប់ធ្វើនៅសង្គមមនុស្សឲ្យសន្តិភាពមិនព្រមតែមនុស្សទេសង្គមខ្មោចសង្គមព្រៀងបៃសាអ្នកតាកាចកាចឆ្លោតទាំងអស់សង្គមទេវតាសង្គមព្រំឲ្យបានស្ងប់ឲ្យបានឆ្លោតចេះស្រឡាញ់រាប់អានរីករាយពេញចិត្តល្អងល្អើនដោយសារអំណាចនៃមេត្តាធម៌របស់ជនអ្នកប្រណិប័តធម៌នេះដូចលោកយាយលោកតាចម្រើនអាណាបានសិកឈ្មោះថាបានទេព្រំវិហារ4បានបាទកម្មអាត្មាស្ដែកអាណាបានសេដល់បកគលចម្រើនទៅដល់បានឧបេខានស្ងប់ដំណឹងស្ទើស្ងប់ទោះតែមានព្យាបាទទេអត់
ពេលនឹងមានចង់កំហឹងចង់ឲ្យសត្វដតីវិនាសទេអត់ណាមានគិតទៅរកកាប់ទៅរកសម្លាប់ទៅណាទេអត់មានបង្កើតនៅសេចក្តីមន្ត្រីអរចំពោះសត្វទេអត់មានរៀបចិត្តទេអត់ចឹងបានណានៅក្នុងអបេក្ខាចិត្តមួយមិនបានព្យាបាទទេស្មោះតែបានមេត្តាมันមានការបៀតបៀនទេឈ្មោះតែបានករណាមួយมันមានសេចក្តីមន្ត្រីអរទេឈ្មោះតែបានមុទិតាមួយมันមានរាគៈនិមិត្តទេឈ្មោះតែបានអបេក្ខាអញ្ចឹងការចម្រើននៅអនាបានទេដល់ខ្ចោឆប់ចិត្តឡើងកាន់អបេក្ខាឈ្មោះថាបានចម្រើនហើយនៅព្រហ្មវិហារ4នេះឈ្មោះថាបានចម្រើនហើយនៅព្រហ្មវិហារ4នេះបានណាបានធាត់ហ្នឹងអាយចូលបើសិនជាបុគ្គលម្នាក់ម្នាក់គ្រប់រូបទាំងអស់ស្ងប់100អ្នកស្ងប់200អ្នកស្ងប់300អ្នកស្ងប់ណែតំណងហើយឈ្មោះថាបរិស័ទមានសាសនាជាទីពឹងព្រះពុទ្ធសាសនាដឹកនាំសត្វមិនដែលដឹកនាំឲ្យជាបតិចមើងងាយមើលថោកទេទេការបានធោះឲ្យយកទៅមកនិយាយដើម្បីយកឆ្នះយកកាញ់នេះមិនមែនជាធោះទេគឺជាឧបតិលេស